សាលារៀនជាច្រើនកន្លែងត្រូវបានបិទផ្អាកលំនៅឋានផ្លូវថ្នល់និងដំណាំស្រូវជាច្រើនហិកតាកំពុងតែប៉ះពាល់ដោយសារទឹកជំនន់ស្ទឹងសង្កែខេត្តបាត់ដំបងសាលារៀនជាច្រើនកន្លែងក្នុងស្រុកឯកភ្នំបានបិទផ្អាកបណ្ដោះអាសន្នក្នុងលំនៅឋានផ្លូវថ្នល់រួមទាំងដំណាំស្រូវប្រជាពលរដ្ឋជាច្រើនហិកតារំផល់ប៉ះពាល់ដោយសារទឹកជំនន់ទឹកភ្លៀងក្នុងស្ទឹងសង្កែហក់ឡើងខ្ពស់ លោកប៉ាសុផលអភិបាលស្រុកឯកភ្នំបានបញ្ជាក់ឲ្យដឹងនៅថ្ងៃទី29ខែកក្កដាឆ្នាំ2021ថាមកដល់ពេលនេះទឹកជំនន់ទឹកភ្លៀងស្ទឹងសង្កែនៅតែបន្តជោជន់ខ្លាំងឡើងដោយបានប៉ះពាល់លំនៅឋានផ្លូវថ្នល់ដំណាំស្រូវជាច្រើនហិកតារួមទាំងសាលារៀនផងដែរប៉ុន្តែនៅមិនទាន់មានទ្រលេខប៉ះពាល់ជាក់លាក់ណាមួយនៅឡើយក៏ដូចជាមន្ត្រីក្រមការងារកំពុងតែចោះត្រួតពិនិត្យនិងជួយសង្គ្រោះលើកដាក់ ជញ្ជូនសម្ភារៈផ្សេងសម្រាប់ការលុបបាក់របស់បងប្អូនប្រជាពលរដ្ឋដែលលិចលង់លោកអភិបាលស្រុកឯកភ្នំបានបន្តឲ្យដឹងទៀតថាចំពោះមុខកំណត់ផ្លូវថ្នល់សំខាន់ក្នុងមូលដ្ឋានស្រុកបានជន់លិចប្រមាណ70កន្លែងមានទាំងកំណត់ផ្លូវដីក្រហមនិងកំណត់ផ្លូវកាកៅស៊ូប៉ុន្តែទំហំការខូចខាតមិនទាន់បានកំណត់នៅឡើយទេឯកឧត្តមសុកលូអភិបាលខេត្តបាត់ដំបងបានឲ្យដឹងទៀតថាទឹកជំនន់ទឹកភ្លៀងក្នុងស្ទឹងសង្កែនេះ បានធ្វើឲ្យសាលារៀនចំនួន5កន្លែងក្នុងស្រុកឯកភ្នំបានផ្អាកដំណើរការជាបន្តអាសន្នរួមមានសាលាបឋមសិក្សាកៅមនីពិសីសាលាបឋមសិក្សាព្រៃត្របសាលាបឋមសិក្សាវត្តកែវនិងសាលាបឋមសិក្សារហាសួងលិច